ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះសូមជូននូវព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 យោងតាមក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី7ខែធ្នូឆ្នាំ2020មានករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់និងមានអ្នកជាសះស្បើយចំនួន1នាក់មួយស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសកត្រាម៉ោង 7:00 នាទីព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានចំនួនអ្នកជាសះស្បើយសរុបទូទាំងប្រទេសចំនួន307អ្នកស្មើនឹង 87.71% ធៀបទៅនឹងចំនួនអ្នកមានវីរុស COVID-19 ទាំងអស់នៅក្នុងចំនួននេះមានស្ត្រី63នាក់និងបុរស244នាក់អ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន33នាក់ស្ត្រី15នាក់និងបុរស18នាក់អ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញចំនួន10នាក់ស្ត្រី4នាក់និងបុរស6នាក់ពីករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់ជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍ថ្ងៃ28វិច្ឆិកាបុរសជនជាតិខ្មែរឈ្មោះស្រៀនកឹមស្រុនអាយុ22ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញបុរសរូបនេះជានិស្សិតច្បាប់នៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនៅវិទ្យាសាស្ត្រសេដ្ឋកិច្ចបានទៅហាង Zendo បឹងកេងកងនៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុរសខាងលើនេះផ្ដល់ដល់វិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្ននេះជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញទី2ស្ត្រីជនជាតិខ្មែរឈ្មោះអៀមធីតាអាយុ35ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញបានទៅហាង ងpedro នៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គលខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញ3អ្នកជាសះស្បើយចំនួន1នាក់ស្ត្រីជនជាតិខ្មែរអាមេរិកាំងឈ្មោះឈួយសរុអាយុ45ឆ្នាំមានអាស័យដ្ឋានស្នាក់នៅក្រុងប៉ៃលិនខេត្តប៉ៃលិនធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃ27ខែវិច្ឆិកាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញ4លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍ថ្ងៃ28វិច្ឆិកានៅថ្ងៃទី7ខែធ្នូឆ្នាំ2020វត្ថុសំណាក់ដែលនៅសល់ពីថ្ងៃទី6ខែធ្នូឆ្នាំ2020ចំនួន228សំណាក់បូកបន្ថែមចំនួនវត្ថុសំណាក់ទទួលបានបន្ថែមនៅថ្ងៃដដែល2ខែនឹងរាជធានីភ្នំពេញដែលជាថ្ងៃធ្វើតេស្តលើកទី2សម្រាប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាសរុបមានចំនួន2483សំណាក់ត្រូវបានធ្វើវិភាគដោយជីស្ថានប៉ាស្ទ័រកម្ពុជាគឺមានលទ្ធផលវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់ដែលជាអ្នកជំងឺទាំង2នាក់ខាងលើដោយឡែកមានសល់វត្ថុសំណាក់ចំនួន1605សំណាក់ផ្សេងទៀតដែលត្រូវវិភាគបន្តនៅថ្ងៃទី8ខែធ្នូឆ្នាំ2020ម្យ៉ាងវិញទៀតសូមអ្នកប៉ះពាល់ទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាទាំងអស់អញ្ជើញទៅធ្វើតេស្តជាលើកទី2នៅថ្ងៃទី8ខែធ្នូឆ្នាំ2020ដែលក្រសួងសុខាភិបាលនឹងរៀបចំទីតាំងបរិវេណពហុកីឡដ្ឋានជាតិអូឡាំពិករាជធានីភ្នំពេញនិងនៅតាមមន្ទីរសុខាភិបាលរាជធានីខេត្តដែលទទួលខុសត្រូវក្នុងការរៀបចំទីកន្លែងនៅពេលនោះសម្រាប់អ្នកពាក់ព័ន្ធនៅតាមខេត្តចាសអញ្ចឹងខ្ញុំក៏សូមអញ្ជើញតេតងទៅនឹងបច្ចុប្បន្នភាពជំងឺ COVID-19 ចាសអញ្ចឹងសម្រាប់ថ្ងៃទី7ខែធ្នូគឺយើងមានវិជ្ជមានចំនួន2អ្នកបន្ថែមទៀតហើយស្ត្រីម្នាក់និងបុរសម្នាក់ចាសដែលពាក់ព័ន្ធទៅនឹងហាង Zendo និងហាង Petro ក្នុងព្រឹត្តិការណ៍ចាសសហគមន៍28វិច្ឆិកាដូច្នេះសូមបងប្អូននៅតែបន្តនៅទម្លាប់ល្អក្នុងការរស់នៅបែបផែនថ្មីដោយរក្សានៅអនាម័យលាងសម្អាតដៃជាមួយនឹងសាប៊ូចាសលាងសម្អាតដៃជាមួយនឹងទឹកអាល់កុលឬក៏ចាសលាងសម្អាតដៃពាក់ម៉ាស់ចាត់ទៅកាន់នៅពេលដែលទៅកាន់ទីប្រជុំជនចាស់ចា៎ខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត